ទោះបីជាតាហ៊ានរៀមមានគុណសម្បត្តិច្រើនប៉ុណ្ណាក៏ដោយក៏មិនអាចធ្វើឲ្យគណៈកម្មការបិទភ្នែកនិងបិទច្រមុះមិនយកកំហុសរបស់គេដែរតែយកកំហុសដូច្នេះគណៈកម្មការសម្រេចចិត្តថាបេក្ខជនឈ្មោះរៀមដែលធ្វើខុសវិន័យនិងច្បាប់កងទ័ពគណៈកម្មការសម្រេចចិត្តថាសម្រានលោកសុបិនឃើញបងផង